តណាតាំងចិត្តនរជនាឈ្មោះការសង្ហាក្នុងបែដងបងមិនដែលភ្លេចឡើយក្រាអើយបងស្នេហ៍តែរំលួលមួយការនៅក្រពុំចោលក្លិនរាល់ថ្ងៃបងមាននិស័យត្រឹមតែទុំគ្រួយត្រៀមក្រមរាទៅតែរលួយព្រោះរុំទួលមួយមិនព្រមឆ្លងឆ្លើយព្រមទួលពោសានត្រួយជីវិតស្នាយត្រៀមស្មាំងម្លឹងដែរនៅតែប្រងមានគ្នាទៅហើយសូមឆ្លើយឲ្យបងអូក្តីសង្ស័យខ្ញុំសូមសច្ចាប្រាថ្នាតែនាងអ្នកតាក្លាំងមឿងជួយចាំសំដីគ្រប់ជាតទៅនៅតែអាឡ័យមានខ្សែបើមិនបានត្រីជាគូបើមិនបានស្រីជាគូ